โอเคสวัสดีคุณกันชนะแล้วชินไงโอเคเนี่ยตอนนี้ไงนั่งคือยมใจมาฟรีที่ไรโดยเนี่ยดังออกนี้บ้านเคยน่ะเลยทำแนวบ่อยยมนั่งไงยมได้ทำฟรี lower local ทำไมปีบอลดับปีบอลมาเผยนั่งไงโอเคให้สำหรับ local นี่คือยมฟรีจูนี่ตอนนี้คือฟรีฟรีว่ะเนี่ยตอนนี้ไอ้ดาวน์โหลดบ้านในวิกรอม description บ่อยยมខ្ញុំនឹងដាក់ link ឲ្យអ្នកទាំងអស់គ្នា download អូខេហើយយើងធ្វើការទៅមើលទាំងអស់គ្នាថា logo ទាំងអស់ហ្នឹងស្អាតប៉ុណ្ណាអូខេយើងទៅមើលតិចណាអូខេនេះគឺ logo ទី1នេះគឺ logo នេះអូខេគឺថា logo នេះគឺខ្ញុំធ្វើដោយខ្លួនឯងទេហ្នឹងហើយនេះអូខេអ្នកទាំងអស់គ្នាអាចមើលបាននងមួយនងមួយហើយអ្នកទាំងអស់គ្នាពេញចិត្តអ្នកទាំងអស់គ្នាអាច download យកនៅពីក្រោម description របស់ខ្ញុំដែលខ្ញុំមានដាក់ link នៅពីក្រោម description ហ្នឹងហើយអូខេហើយសម្រាប់វីដេអូមួយនឹងដែរអ្នកទាំងអស់គ្នាបើសិនជាពេញចិត្តចុច like ខ្ញុំនេះមួយផងហើយដាក់សញ្ញាកណ្ដឹងនៅ channel ខ្ញុំនេះមួយផងនៅពេលខ្ញុំ free របស់ថ្មីទៅអ្នកទាំងអស់គ្នាចាប់បានឃើញហ្នឹងហើយអូខេនេះគឺ logo នេះគឺ copy មែនទេហ្នឹងហើយនេះគឺនេះគឺអត់មាននេះទេគឺខ្ញុំបានដាក់នេះឲ្យអ្នកទាំងគ្នាឃើញទេគឺអត់មានអក្សរអត់មានឈ្មោះខ្ញុំទេខ្ញុំ free ជូនអ្នកទាំងគ្នាហ្នឹងហើយនេះអូខេនេះមួយទៀតអូខេមួយទៀតនេះអូខេនេះនេះគឺនេះមួយទៀតអូខេសម្រាប់ logo នឹងដែរអ្នកទាំងគ្នាខ្ញុំបញ្ជាក់អ្នកទាំងគ្នាម្ដងហើយម្ដងទៀតគឺអ្នកទាំងគ្នាអាច download បាន free free ហ្នឹងហើយខ្ញុំអត់មានដាក់លេខ code ដូចអ្នកខ្លះទេគាត់អ្នកខ្លះគាត់ដាក់លេខ code ដាក់ password ទៅ subscribe channel គាត់បានគាត់ឲ្យ password ដើម្បីពលា file យកវាតែនេះគឺ download បាន free free ហ្នឹងហើយខ្ញុំដាក់ link ឲ្យអ្នកទាំងគ្នាអូខេហើយវីដេអូនឹងខ្ញុំអត់ចង់ធ្វើច្រើនទេអត់ធ្វើច្រើននាទីទេហ្នឹងហើយអូខេហើយអធិស្ឋានផងបើសិនជាមានសម្លេងរំខាននៅខាងក្រៅហ្នឹងហ្នឹងហើយអញ្ចឹងដោយសារតែខ្ញុំនៅក្បែរផ្លូវទៅវាឮសម្លេងកយន់ឬឮសម្លេងឡានអញ្ចឹងហ្នឹងហើយអូខេហើយខ្ញុំសូមបញ្ចប់វីដេអូនឹងព្រឹមហ្នឹងហើយកុំភ្លេចណា Subscribe channel ខ្ញុំនេះមួយផងហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពី channel Chin ហ្នឹងហើយអូខេអញ្ចឹងអ្នកនរគ្នា download យកទៅនៅក្រោម description ហ្នឹងហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយហ្នឹង